នាងមើលទៅរូបរបស់ខ្ញុំវាអាក្រក់បែបនេះមែនទេតែពេលនេះវាចិត្តអស់ទៅហើយហើយខ្ញុំមិនធ្វើឲ្យផ្ទះរបស់អ្នកនាងខ្វក់នោះទេអ្នកនាងខ្ញុំសូមខ្ចីវាបន្តិចទៅណែណែណែអរគុណណាស់ណាតើខ្ញុំប្រកែដែរទេ ណែអូអរគុណបាទអ្នកនាងឃើញទេស្អាតចាស់ ឈប់សិនមកតើលោកឬខ្ញុំមកជាម្ចាស់ផ្ទះនេះហាអត់មានស្នាមជើងកខ្វក់ផងហ្នឹងនៅក្រនបានបន្តិចគ្មានអ្វីនោះទេតែនៅមិនល្អសម្រាប់ការលុបបំបាត់ដាននោះឡើយតើធ្វើយ៉ាងម៉េចទៀតបានហើយចាប់ពីនេះទៅដើរទៅចុះបាទអរគុណអរគុណបន្ទប់ទឹកនៅត្រង់នោះទៅចុះណាបាទអរគុណបន្ទប់ទឹករួមមែនទេបន្ទប់ទឹកជាមួយគ្នាមែនទេ ពីសម្លៀកបំពាក់នឹងប្រឡាក់អស់ហើយស្លៀកមិនបានទេខ្ញុំទៅយករបស់បងខ្ញុំហើយណែខ្ញុំទុកទីនេះណាអរគុណណាអរគុណ អូយស្លាប់ហើយភ្លេចទៅផ្សារទៅហើយអើខ្ញុំប្រយ័ត្នទៅផ្សារនៅនឹងចុះណា មកអត់បញ្ហាទេខ្ញុំនៅលាងជម្រះខ្លួននៅទីនេះណាគ្មានបញ្ហាទេមិញប្រឡាក់ពេញខ្លួនតែមួយទឹកទៅគឺស្អាតហើយគ្មានអ្វីទៀតទេអាស្អាតចេះតែនឹកដល់មន្ត្រីម្នាក់នោះប្រកាសជាមានបញ្ហាធំ